ញញោមស្ងៀមស្ងាត់ទាំងអស់គ្នាបែរមុខទៅរកព្រះទាំងអស់គ្នាដើម្បីចាប់ផ្ដើមពិធីផ្ទាល់យើងជីវិតធម៌ខ្ញុំប្រកាសណាសុំនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃនិងសូមនមស្ការចំពោះព្រះអង្គចារិកាព្រះបុណ្យធឿនដែលមានប្រវត្តិមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមជនប្រសាទទាំងអស់ជាពិសេសគឺញោមអូសរាញោមរឿឆោមជាភរិយាជាស្វាមីនិងបងប្អូនកូនក្មួយទាំងអស់ដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យជូនដល់អ្នកមានគុណគឺអ្នកម្ដាយរបស់ញោមទាំងអស់គ្នាគឺញោមសរសើរដែលយើងទាំងអស់គ្នាបានកំពុងប្រព្រឹត្តបុណ្យចម្រើនបជួនបុណ្យបច្ច័យបួនឬក៏បុណ្យកតញ្ញូជូនទៅដល់លោកយាយជារៀងរាល់ឆ្នាំឆ្នាំធ្វើម្ដងចឹងសូមវិញ្ញោមពុទ្ធបរិស័ទទាំងអស់រៀបចំកាយវិជាចិត្តហើយនឹងចាប់តាមកម្មវិធីបុណ្យរបស់យើងថ្ងៃនេះជាថ្ងៃសុក្រ700ខែទុតិយាស័កឆ្នាំចសម្រាប់ពិសាពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី4ខែសីហាគ្រិស្តសករាជ2018ឯកម្មវិធីបុណ្យញាតិញោមតែកំពុងប្រព្រឹត្តធ្វើនៅក្នុងឱកាសនេះដោយតទៅទី1គឺការនមស្ការចំពោះគុណព្រះតនាត្រ័យទី2សមាទាននៅនិច្ចសាលគឺសាល5ទី3ចម្រើនព្រះប្រសង្ខេបទី4អតិកសលជូនដល់បពការីជួនរបស់ញាតិញោមពុទ្ធបរិស័ទគ្រប់ៗគ្នាជាពិសេសគឺលោកឪពុករបស់ញោមលោកតាបុណ្យវត្តសំភោគលោកតាគុតគ្រៀលនិងយេតិការទាំង7សម្ដាប់របស់យើងទាំងអស់គ្នាយើងជាម្ចាស់ដើមទានប្រធានដើមបុណ្យនិងយើងយើងទាំងអស់ដែលជាញាតិកំពុងតែចូលរួមបុណ្យនៅក្នុងឱកាសនេះចឹងសូមញាតិញោមពុទ្ធបរិស័ទសាងចិត្តនិងកាយវិជាដើម្បីប្រព្រឹត្តនៅកម្មវិធីបុណ្យទាំងអស់ដោយព្រះស្មាបានចម្រើនពរខាងដើមសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីសូមជួយពីតាមគ្នារៀបចំកាយវិការចាត់ដើម្បីនមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះជាមួយយើងខ្ញុំដោយតទៅនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធัสสะនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធัสสะនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធัสสะឥតិបិសោភគ្គវាត្រៃអង្គសម្មាសម្ពុទ្ធោវេជាចារ
ban nao sok kae tao lu dang vi tu han no da rao po dai sat ta me sa ra te san ha te ve manu san nang put tho pya ka vi te tan ha ra ha ti tu na san yus tan pon te ang se ra sa បានណោញាណាវេតាសាវេកាសੰទូគុជបានិបានណោព្រះកាវេតាសាវេកាសੰទូញាយាបានិបានណោណោសាវេកាសੰទូសាមៃជាបានិបានណោព្រះកាវេតាសាវេកាសੰទូញាគីទៀងni an ta pore sa pa ta dia e sa pya kya vya ta sa vya ka san ko na onai ya wa onai ya pya ke nai ya an cha li ka ra nai ya an ta ran pa nya ke tang lo kan sa pe tang so pa de pa យោតាមសង្ខេមសិរសាអ្នកមាននិតាញ់ចសង្ខេមនិទេសាការេអភិពោចាយានិអច្ចេកអមច្ចំតានមសម័យយ៉ាងអ្នកមសម័ងមករតនានតែយ៉ាងយ៉ាងបុញ្ញាភិសង្ខេមនិពុរាខ្ញុំសូមនមស្ការលើអាថាអសេរសីបងគុំគុនចាំបៃគុលលោកតៃលោកកាសូមបនគុនគោកសើរឲ្យបានដល់យើងខ្ញុំណាពេញគូស្មាធិរាទុចរសាទុំទូលាយសូមឲ្យបងចាត់បងអបមានគុលទាំងឡាយឲ្យជាចិញ្ចាចឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាំងអានុភាពបញ្ញាលាបជាប្រទានដល់បណ្ឌិតសីមានសុបត្តិសានកុំមានមុនហើយគុណអ្នកមាសកាតែរតនាប្រសើរគុណសូមអានិសងនោះ Amen.
ោវន្តាមីចេតយ៉ាងសពិងសបដ្ឋានេសបត្តិទេតੰសារីរកតិរិបដំមហាពុទ្ធំពុទ្ធរូបੰសកលੰសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរិកភិបនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរនឹកដៃលំអត់លំអោនចិត្តបរិសុទ្ធឬកំបងអញ្ចឹងលីនិងព្រះពុទ្ធិអរុណតំណាងអង្គព្រះមុនីដែលថាលើគ្រប់ទីឋាននានានោះទាំងអស់ដោយតែជាណីគុណព្រះមានបុណ្យប្រសើរគួរតែតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសព្វទាំងទូចិត្តឆ្ងាយសូមឲ្យក្រៃមកជាមិត្តសូមគន់ព្រះអរដែលយ៉ាងមេត្រីថ្លៃមីសុខសូមបានឃើញតបិទ្ធសំដៅចិត្តប្រាថ្នាសូមជួយបានរកប្រសងដល់យើងសមាធិនៅនេះសុខគុកាសៈយាយំបន្តេវិសុងវិសុងរខន្ធខាយៈទេសរណេនសហបញ្ចសីលានិចាមៈទុគេយំបេញញំបន្តេវិសុងវិសុងរខន្ធខាយៈទេសរណេនសហបញ្ចសីលានិចាមៈអត្តេយំបេញញំអន្តេវិសុងវិសុងរខន្ធខាយៈឯសរណេនសហបញ្ចសីលានិចាមៈអនុគ្គហង្កត្វាសីលានទេក្រណោវន្តេនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធិហង្សរណង្គេជាហាមីពុទ្ធិហង្សរណង្គេជាហាមីធម្មង្សរណង្គេជាហាមីធម្មង្សរណង្គេជាហាមីគេហង្ស
សរណង្គាជាហាមីសង្ឃំសរណង្គាជាទុតិយំបេពុទ្ធិហំសរណង្គាជាហាមីទុតិយំបេពុទ្ធិហំសរណង្គាជាទុតិយំបេទេហមំសរណង្គាជាហាមីទុតិយំបេសមំសរណង្គាជាទុតិយំបេសង្ឃំសរណង្គាជាហាមីទុតិយំបេសង្ឃំសរណង្គាជាទុតិយំបេពុទ្ធិហំសរណង្គាជាហាមីទុតិយំបេពុទ្ធិហំសរណង្គាជាទុតិយំបេទេហមំសរណង្គាជាហាមីទុតិយំបេសង្ឃំសរណង្គាជាទុតិយំបេសង្ឃំសរណង្គាជាហាមីទុតិយំបេសង្ឃំសរណង្គាជាបេសរណង្គាណំបរិពុទ្ធណំអាមិយបតិបនតិបតាវេរមតិសិគហាបតិងសមាទិយមីបនតិបតាវេរមតិសិគហាបតិងសមាទិយអត្តនិយទិនិវេរមតិសិគហាបតិងសមាទិយមីអត្តនិយទិនិវេរមតិសិគហាបតិងសមាទិយកាមេសុមិច្ឆាចារាវេរមតិសិគហាបតិងសមាទិយមីកាមេសុមិច្ឆាចារាវេរមតិសិគហាបតិងសមាទិយមុសាវាទិវេរមតិសិគហាបតិងសមាទិយមីមុសាវាទិវេរមតិសិគហាបតិងសមាទិយអរាមេរយមៃចបមាទិទេហនាវេរមតិសិគហាបតិងសមាទិយមីសុរាមេរយមៃចបមាទិទេហនាវេរមតិសិគហាបតិងសមាទិយមីនិបញ្ចសិគហាបតិនិសាទុកង្កត្វាអបមាទេតនិយកាលំសមារខេតពិងសិលេតសុកតំយន្តេសិលេតភោគសម្បទាសិលេតនិពុតំយន្តេតស្មាសិលំវិសោធយេតាលីតោទូសោអ៊ុនទូតា
ាទុកខាងអ្នកមានមុខតាមានពីនៅវត្តទេហាន់សំខាន់ចាក់ទុកវិធូតាមានសំគេយូហាន់លីតោទូសោសំគូតាមានទុកខាងអ្នកមានតែជាខ្ញុំសាងសំអាតសំអាតអង្គការជាតិសូមសុខសោភាគ្រួយពីទុក្ខាចង់ដល់ត្រណាគោគឺអ្នកមានគ្រប់ជាន់គ្រប់ជាតិក្រុមហើយខ្ញុំគ្រាពីសត្វនិងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានអ្នកផលជាស្ទៀនដល់តាមត្រៃត្រាសូមជួយអ្នកផលចំពោះទៅដល់មានតាបៃតាគុណគ្រូអបជាយាយចាគុណញាតិកាប្រាំពីរសន្តានជីដូនជីតានៅថ្ងៃណាលោកមេការចៃថានសូមជួយអ្នកផលកុសលកាន់កាន់សូមសុខសាន្តសានដល់ឋានផុតទុក្ខសូមហើយអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមហើយមានរូបាព្រមទាំងមានសាច់សន្តានចូលខំប្រឹងប្រែងព្រឹកសាងសុចរិតធ្វើឲ្យបានសុខថ្ងៃសាសនាមានកំធ្វើទានសុភាពនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតាមសាសនាព្រះទ្រង់មានបើគេមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសាន្តសាន្តលះបង់បានចាំមុនទៅចាំកិញចេកុសលកម្មាញ់តាពេលគេយ៉ាងមេកកាយេអ្នកវាចាអ្នកយ៉ាងសាទិយសេសុខកតាំងកតាំងយេសាតាសញ្ញីណោហត្តយេចាំសាតាសញ្ញីណោកតាំងបញ្ញាបលាំងមៃអង្សាពេទិគីតវន្តុតេគីតាំងកតាំងសុវិតិតាំងទិន្នានបញ្ញាបលាំងមៃយេយេតាចន្ទនេជាមន្តេទេវាតន្ត្វានិវេតយំសាប់ពេលោកកម្មនិយសាន្តាទីវន្តាហារហេតុកាមេលុញ្ញាញ់មូចលានសាប់ពេលោកផងទុកមេជេតសាទេកម្មកុសលឯណាអាចាអត់សៅមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកសាងទាំងអង្គនេះអាចជួយដំជួយបង្ខាត់នាំសັດឲ្យជាប់ចិត្តថានៅមានឋានអូនតំសັດណាមានសញ្ញាមនុស្សទេវតាឬអន្តព្រំតែមានសັດតូចធំក្រុមទាំងសັດអត់សញ្ញាសូមបានចំណែកខ្វះតែជាទុកដល់ថ្លៃថ្លាខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទីស្អាតឯណាឆៃអត់ចាពុកបានដឹងសូមទេវតាទៅ
ដឹងឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនំស្រីឬប្រុងបានជ្រះថ្លាក៏សាមគុណគេរិយាវត្តទៅជាផ្លូវឆែកឆាយឲ្យគេអង្គទិញផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្តកាយទទួលយកស័ក្តិលោកទាំងអស់នោះតាបានលួងតលៀងមកដោយបានបរិភោគនៅអាហារគឺព្រោះបានស័ក្តិទាំងអស់នោះណាបានសុខថាសុខគ្រប់ប្រាណអាហារយ៉ាងចំបានសូមឲ្យបានកុំខានឡើយ